គោរពនឹងជម្រាបសួរទៅកាន់ប្រិយមិត្តពុកម៉ែបងប្អូននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាវិលជួបគ្នាជាមួយនឹងខ្ញុំបាទសាជាថ្មីទៀតហើយហើយថ្ងៃនេះខ្ញុំបាទក៏មានអត្ថបទព័ត៌មានមួយទៀតហើយដើម្បីនឹងលើកយកមកអានចែកជូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់ហើយអត្ថបទព័ត៌មានដែលខ្ញុំបាទនឹងលើកយកមកអានថ្ងៃនេះតេតិនជាមួយនឹងអត្ថបទព័ត៌មានដែលមានចំណងជើងថាបំរាមរបស់សាលាក្រុងក្នុងឱកាសចូលឆ្នាំចិនខាងមុខនេះបំរាមរបស់សាលាក្រុងគាត់ហាមអ្វីខ្លះទៅប្រិយមិត្តចឹងទេមុននឹងចូលដល់ការអានក៏សូមប្រិយមិត្តជួយចុច Subscribe ហើយដាក់រូបកណ្ដឹងនៅឆានែលរបស់ខ្ញុំបាទម្នាក់មួយផងដើម្បីនឹងទទួលបានអត្ថបទព័ត៌មានជាប្រចាំថ្ងៃចឹងទេដើម្បីកុំឲ្យខកខានពេលវេលាយូរសូមប្រិយមិត្តមកទស្សនាតាមដានដោយតទៅនេះរាជធានីភ្នំពេញយោងតាមសេចក្តីជូនដំណឹងរបស់រដ្ឋបាលរាជធានីភ្នំពេញគឺរដ្ឋបាលរាជធានីភ្នំពេញនៅថ្ងៃទី29មករា2019នេះបានណែនាំដល់មន្ត្រីអង្គភាពខណ្ឌសង្កាត់សហគមន៍ក្រុមហ៊ុនឯកជនអង្គការក្រៅរដ្ឋាភិបាលនិងសាធារណជនក្នុងរាជធានីភ្នំពេញ7ចំណុចដូចតទៅទី1ហាមដាច់ខាតមិនឲ្យមានការដុតផាវកំជ្រួចឬបង្កសម្លេងផ្ទុះគ្រប់ប្រភេទក្នុងឱកាសពិធីបុណ្យនេះមិនឲ្យលេងល្បែងគ្រប់ប្រភេទដែលមានលក្ខណៈស៊ីសងនិងរាល់ការហែក្បួនផ្សេងៗទាំងបែបសាសនាឬប្រពៃណីដែលគ្មានការអនុញ្ញាតត្រូវហាមឃាត់ទី2នៅគ្រប់ទីកន្លែងកំសាន្តសប្បាយនានាមន្ទីរអង្គភាពរោងចក្រសហគ្រាសគេហដ្ឋានឬត្រូវរក្សាសន្តិសុខសវត្ថិភាពសម្ដាប់ធ្នាប់សាធារណៈសេចក្តីថ្លៃថ្នូរនិងត្រូវប្រុងប្រយ័ត្នក្នុងការអុជធូបទៀនក្រដាសសែនភ្លើងចង្ក្រានចរន្តអគ្គិសនីដែលអាចបង្កឲ្យមានគ្រោះអគ្គិភ័យកើតឡើងជាយថាហេតុដោយឡែកការដុតក្រដាសសែនត្រូវប្រើធុងដែកឬឆ្នាំងដីដើម្បីដុតហាមដាច់ខាតមិនឲ្យដុតលើចិញ្ចើមផ្លូវឬទ្រុងផ្លូវជាសាធារណៈឡើយទី3ចាប់ពីពេលនេះតទៅអាជ្ញាធរមានសមត្ថកិច្ចគ្រប់ថ្នាក់ត្រូវចាត់វិធានការឲ្យមើងម៉ាត់បំផុតកុំឲ្យមានការនាំចូលផាវកំជ្រួចជាតិផ្ទុះគ្រប់ប្រភេទតាមច្រកចូលរាជធានីភ្នំពេញនិងត្រូវត្រួតពិនិត្យដកហូតវត្ថុទាំងនេះដែលមានតាំងលក់នៅគ្រប់ទីកន្លែងក្នុងរាជធានីភ្នំពេញ4អង្គភាពសាលាខណ្ឌនិងសង្កាត់ត្រូវផ្សព្វផ្សាយណែនាំមន្ត្រីរាជការនិយោជិតកងកម្លាំងក្រោមអវ៉ាតនិងប្រជាពលរដ្ឋក្នុងមូលដ្ឋានឲ្យអនុវត្ត តាមការណែនាំនេះឲ្យបានមានប្រសិទ្ធភាព ទី5មន្ទីរធម្មការនិងសាសនារាជធានីភ្នំពេញត្រូវអញ្ជើញបណ្ដាសហគមន៍ចិននិងវៀតណាមដើម្បីផ្សព្វផ្សាយនៅខ្លឹមសារខាងលើឲ្យបានទូលំទូលាយ ទី6ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីភ្នំពេញនិងបញ្ជាការដ្ឋានយោធភូមិភាគពិសេសត្រូវចេញបទបញ្ជាឲ្យបានមើងម៉ាត់ដល់កម្លាំងរបស់ខ្លួនដើម្បីអនុវត្តឲ្យមានប្រសិទ្ធភាព7ជនណាបំពានលើសេចក្តីណែនាំនេះឬប្រព្រឹត្តល្មើសបង្កឲ្យមានចលាគឺ
ឺមានចលាចលក្នុងសង្គមបាត់សម្ដាប់ធ្នាប់សន្តិសុខសុវត្ថិភាពនិងរបៀបរៀបរយសាធារណៈត្រូវទទួលទោសតាមច្បាប់ជាធរមានគឺជាតាមច្បាប់ជាធរមាននឹងឲ្យប្រិមិត្តគឺមាន7លក្ខណៈនេះឯងអូខេប្រិមិត្តចឹងទេខ្ញុំបាទក៏សូមបញ្ចប់នៅអត្ថបទមួយនេះតែប៉ុណ្្នឹងហើយមុននឹងបញ្ចប់ក៏សូមខន្តីអភិទោសរលកាអាននៅក្នុងអត្ថបទមួយនេះផងដែរហើយក៏សូមអរគុណសម្រាប់ចូលទស្សនាជាចុងក្រោយផងដែរខ្ញុំបាទក៏សូមអរគុណនិងសូមគោរពលា